بسم الله الرحمن الرحيم បងប្អូនទាំងអស់គ្នានៅក្នុង3ក្រុមនេះគឺអល់ឡោះسبحانه وتعالى មិនបដិសេធនោះទេនៅពេលដែលគាត់ទូអាគឺទូអារបស់គាត់គឺអល់ឡោះسبحانه وتعالى ទទួលយកជានិច្ចទី1រ៉ាស៊ូលឡោះصلى الله عليه وسلم បានប្រសាសន៍ថា ثلاثة لا ترد دعوتهم الصائم حتى يفطر والإمام العادل ودعوة المظلوم បីក្រុមនេះគឺអល់ឡោះسبحانه وتعالى មិនបដិសេធឬក៏គេមិនបដិសេធនៅទូអារបស់គាត់ទេបានន័យថាគេទទួលយកទី1គឺអ្នកបួសរហូតដល់គាត់ស្រាយទី2គឺមេដឹកនាំនៃយុត្តិធម៌ទី3គឺទូអាដែលអ្នកដែលត្រូវគេបំពេញអញ្ចឹងនៅក្នុងចំណុចនេះក្នុងឱកាសនេះខ្ញុំចង់លើកយកអំពីទូអារបស់អ្នកបួសពីព្រោះឥឡូវនេះសប្តាហ៍ថ្ងៃនេះបច្ចុប្បន្ននេះអ្នកអ៊ីស្លាមទូទាំងសកលលោកកំពុងតែបួសហើយអ្នកស្ដាប់ខ្ញុំឥឡូវនេះក៏គេបួសដែរអញ្ចឹងយើងឆ្លៀតឱកាសនេះយកទូអាដែលអល់ឡោះسبحانه وتعالى ទទួលយកមិនបដិសេធអឺទៅដល់យើងជាអ្នកបួសនេះមានន័យថាយើងយកឱកាសនេះដើម្បីទូអាឲ្យខ្លួនឯងផងហើយយើងទូអាឲ្យបងប្អូនរបស់យើងដែលត្រូវគេបំពេញនៅក្រៅប្រទេសផងហើយនិងនៅគ្រប់ទីកន្លែងជាពិសេសបងប្អូនរបស់យើងនៅក្នុងទីក្រុងហ្គាហ្សានៅក្នុងប្រទេសប៉ាឡេស្ទីននៅតំបន់ West Bank ហើយនិងបងប្អូនយើងនៅក្នុងប្រទេសបណ្ដាប្រទេសផ្សេងផ្សេងទៀតដែលត្រូវគេបំពេញអញ្ចឹងយើងទូអាទៅយើងទូអាថាអោអល់ឡោះជាម្ចាស់اللهم انصر المجاهدين في غزة អោអល់ឡោះជាម្ចាស់សូមទ្រង់អឺជួយអ្នកតស៊ូនៅក្នុងទីក្រុងហ្គាហ្សាاللهم انصر المجاهدين في West Bank في الضفة الغربية في فلسطين អល់ឡោះជាម្ចាស់សូមទ្រង់ជួយអឺបងប្អូនរបស់យើងដែលជាអ្នកតស៊ូនៅក្នុងទីក្រុងនៅក្នុងតំបន់ West Bank នៅក្នុងប្រទេសប៉ាឡេស្ទីនاللهم انصر المجاهدين في كل مكان អោអល់ឡោះជាម្ចាស់សូមទ្រង់ជួយអ្នកតស៊ូរបស់យើងនៅគ្រប់ទីកន្លែងاللهم انصر أهل غزة اللهم انصر أهل الضفة الغربية اللهم انصر أهل فلسطين អល់ឡោះជាម្ចាស់សូមទ្រង់ជួយបងប្អូនរបស់យើងនៅក្នុងទីក្រុងហ្គាហ្សាជួយសូមជួយទ្រង់ជួយបងប្អូនរបស់យើងដែលនៅក្នុងទីក្រុងនៅក្នុងតំបន់ West Bank សូមទ្រង់ជួយបងប្អូនរបស់យើងនៅក្នុងប្រទេសប៉ាឡេស្ទីនអញ្ចឹងក្នុងឱកាសនេះនៅពេលដែលយើងទូអាទី1គឺទូអាសម្រាប់យើងនៅពេលដែលយើងចង់បានអ្វីមួយឬក៏យើងចង់ឲ្យអល់ឡោះسبحانه وتعالى លើកបាឡាឬក៏លើកអ្វីមិនល្អពីយើងយើងទូអាបន្ទាប់មកយើងទូអាឲ្យបងប្អូនរបស់យើងសង្ឃឹមថាការទូអាដោយអ៊ីខ្លាសមិនចង់បានតបស្នងពីអ្វីមួយនោះគឺអល់ឡោះسبحانه وتعالى នឹងតបស្នងយើងហើយទូអារបស់យើងដែលយើងចង់បានអ្វីសង្ឃឹមថាអល់ឡោះទទួលយកហើយអល់ឡោះនឹងតបស្នងរបស់យើងហើយអល់ឡោះនឹងតបស្នងយើងវិញអឺអ្វីដែលល្អល្អនៅក្នុងទុនយ៉ាហើយអល់ឡោះនឹងផ្ដល់ផលបុណ្យរបស់យើងនឹងផ្ដល់ផលបុណ្យមកដល់យើងនៅថ្ងៃអាខិរ៉ាត់والسلام عليكم ورحمة الله وبركاته.